ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានរហូតមកដល់ថ្ងៃទី30ខែសីហាឆ្នាំ2021យើងរកឃើញករណីជំងឺកូវីដ-19សរុបចំនួន408នាក់បាទឆ្លងសហគមន៍ចំនួន319នាក់និងនាំចូលកៅសិបនាក់បាទនិងមានអ្នកជាសះស្បើយ 328នាក់បាទដូច្នេះចំនួនករណីជំងឺកូវីដ-19សរុបបាទកើនឡើងដល់92,614នាក់បាទនិងចំនួនអ្នកជាសះស្បើយសរុបកើនឡើងដល់89,942នាក់បាទនិងអ្នកស្លាប់ថ្មីចំនួន11នាក់បាទសរុបអ្នកស្លាប់បាទគឺ1,642នាក់ហើយបាទ បញ្ចឹងសូមពុកម៉ែបងប្អូនបាទបន្តអនុវត្តបាទនៅវិធានការ3កុំ3កាពីនិងចាក់វ៉ាក់សាំងការពីជំងឺកូវីដ-19ឲ្យបានគ្រប់គ្រប់គ្នាបាទសូមបញ្ជាក់ដែរថាប្រទេសយើងបាទបានរកឃើញករណីជំងឺកូវីដ-19ដំបូងបំផុតមកគឺនៅថ្ងៃទី28ខែមករាឆ្នាំ2020បាទយើងបានធ្វើតេស្តចំនួន 23,923នាក់បាទ23នាក់បាទស្មើនឹង129,496ក្នុងមួយលាននាក់បាទព័ត៌មានបន្ថែមបាទសូមអធិស្ឋានលេខទូរស័ព្ទគឺ115បាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នាំរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា